បាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនអំប្រុសអំស្រីលោកតាយាយវិលមកជួបខ្ញុំសារជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូនេះដែរខ្ញុំចង់ចែកវិលផលិតផលមួយដែលខ្ញុំកាន់ក្នុងដែរនេះសម្រាប់ពុកម៉ែបងប្អូននៅកំពុងតែមានបញ្ហាជំងឺសន្លាក់សរសៃស្ដុំនិងពាក់ព័ន្ធជាមួយបញ្ហាចឹងណាហើយផលិតផលនេះដែរមានឈ្មោះថា Henqure ជាផលិតផលរបស់ប្រទេសឥណ្ឌាជាប្រភេទឱសថព្យាបាលឯកទេសតែម្ដងពាក់ព័ន្ធជាមួយបញ្ហាជំងឺសន្លាក់សរសៃអាស៊ីតពាក់ព័ន្ធជាមួយបញ្ហាឆ្អឹងនិងសាច់ដុំសម្រាប់ពុកម៉ែបងប្អូនអំប្រុសអំស្រីលោកតាយាយដែលកំពុងតែមានបញ្ហាជំងឺនេះយូរខែយូរថ្ងៃប្រើផលិតផលក៏អត់ច្រើនរោគវិធីសាស្ត្រការព្យាបាលក៏អត់ច្រើនប៉ុន្តែជាក់ស្ដែងអត់បាត់អត់ធូរអត់ជាអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនអាចមកសាឡបងប្រាប់បានជាមួយផលិតផល Henqure Henqure នេះបងប្អូនណានាំចូលដោយក្រុមហ៊ុន PCDR បងប្អូនណាគឺជាផលិតផលល្អមែនទែនព្រោះផលិតផលនេះជាប្រភេទឱសថព្យាបាលណាហើយសម្រាប់ផលិតផលនេះគឺមួយកំប៉ុងនេះយើងប្រើបានយូរមែនទែនប្រើបានមួយខែយើងទទួលទានព្រឹកមីក្រូបរីមីក្រូបក្រោយបងប្អូនទទួលទានហាក់10ទៅ15នាទីណាក្នុងវីដេអូនេះខ្ញុំលម្អិតណាពីបងប្អូនមួយចំនួនក៏តែឆ្ងល់ណាថាប្រើមួយផលិតផលនេះទៅមានការប៉ះពាល់ទៅដល់សុខភាពអត់ហើយផលិតផលនេះមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលអត់អញ្ចឹងណាបងប្អូនហើយសម្រាប់ផលិតផលនេះគឺតម្លៃប្រមាណអញ្ចឹងណាបងប្អូនខ្ញុំបញ្ជាក់ណាសម្រាប់វីដេអូនេះដែរខ្ញុំនឹង review លម្អិតតទៅជាមួយផលិតផលនេះកាន់តែស៊ីជម្រៅចែកជូនទៅដល់បងប្អូនតែម្ដងបើមិនដូច្នេះបងប្អូនទស្សនាវីដេអូនេះមានចង្អល់បងប្អូនអាចតទៅមកបានណាសម្រាប់វីដេអូសាប់ខាងក្រុមហ៊ុនដាក់នៅលើវីដេអូនេះតែម្ដងណាបងប្អូននឹងហើយសម្រាប់បងប្អូនណាខ្លះដែលកំពុងតែមានបញ្ហាជំងឺណាសន្លាក់សរសៃណាធ្វើឲ្យគាត់អាសាឈឺចង្កេះឈឺខ្នងឈឺស្មាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងកោះភេទសរសៃរមូរកពើនឹងជំងឺស្លាប់មួយជំនាញខ្លួនណាចុករួយបោះឲ្យផុតពុកម៉ែបងណាពាក់ព័ន្ធជាមួយបញ្ហាជំងឺសន្លាក់សរសៃណាមិនថាពុកម៉ែបងមានបញ្ហាជំងឺឌីឆ្អឹងខ្នងពុកម៉ែបងជំងឺឌីឆ្អឹងខ្នងគៀបសរសៃចង្កេះពុកម៉ែបងណាពាក់ព័ន្ធជាមួយបញ្ហាជំងឺកហៅជំងឺស្លាប់មួយជំនាញខ្លួនណាពុកម៉ែបងជំងឺពុកឆ្អឹងពុកម៉ែណាជំងឺស្ពុកឆ្អឹងស្ពតឆ្អឹងកំបាត់ឆ្អឹងធ្លាក់ចុះពុកម៉ែបងណាពុកម៉ែបងអាចមកសាឡបងប្រាបានជាមួយផលិតផល Henqure នេះពុកម៉ែបងណាហើយពាក់ព័ន្ធជាមួយបញ្ហាអាស៊ីតបើសិនជាពុកម៉ែបងឡើងអាស៊ីតខ្លាំងធ្វើអាការៈពុកម៉ែបងមានបញ្ហាការហើមដៃហើមជើងហើមមុខពុកម៉ែបងណានឹងហើយឈឺទៅតាមកញ្ញោដៃកញ្ញោជើងក្តាប់បាត់ដាប់បាត់ជើងពុកម៉ែបងអញ្ចឹងពុកម៉ែបងអាចមកសាឡបងប្រាបានជាមួយផលិតផល Henqure នេះពុកម៉ែបងទទួលទានត្រឹមតែ3ថ្ងៃទៅមួយសប្តាហ៍ពុកម៉ែបងទទួលបានប្រសិទ្ធភាពហើយសម្រាប់ផលិតផលនេះបានចូលឡាំបូតេសជាមួយខាងក្រសួងសុខាភិបាលត្រឹមត្រូវណាពុកម៉ែបងណាបានពេញលេញពុកម៉ែបងណាអញ្ចឹងពុកម៉ែបងប្រាប់ប្រាស់ទៅមានសុវត្ថិភាពនិងគុណភាពដល់សុខភាពពុកម៉ែបងហើយសម្រាប់លេខប្រវេតខាងក្រុមហ៊ុនដាក់នៅលើ sticker ផ្អប់តែម្ដងងាយស្រួលពុកម៉ែបងមើលចំណាំពុកម៉ែបងសម្រាប់លេខប្រវេតដែលទទួលស្គាល់ពីខាងក្រសួងសុខាភិបាលហើយសម្រាប់ផលិតផលនេះខ្ញុំបញ្ជាក់ណាគឺជាប្រភេទអសុខភាពមិនមែនជាប្រភេទអាហារបងទេពុកម៉ែបងនៅកំពុងតែមានបញ្ហាអាការៈការឈឺពុកម៉ែបងពុកម៉ែបងទទួលទានគឺទទួលបានប្រសិទ្ធភាពពិតប្រាកដពុកម៉ែបងណាកាលណាតែពុកម៉ែបងជាដាច់គឺជាដាច់វាអត់រើឡើងវិញពុកម៉ែបងដោយសារផលិតផលនេះវាជាប្រភេទអសុខភាពណាពុកម៉ែបងសម្រាប់ពុកម៉ែបងនៅកំពុងតែមានបញ្ហាជំងឺសន្លាក់សរសៃបញ្ហាស្ដុំបញ្ហាឆ្អឹងពុកម៉ែបងអាចមកសាកល្បងប្រាប់បានជាមួយផលិតផល Henqure ពុកម៉ែបងណាព្រោះផលិតផលនេះជាផលិតផលល្អជាផលិតផលរបស់ប្រទេសឥណ្ឌានាំចូលដោយក្រុមហ៊ុន PCDR ដូចខ្ញុំបញ្ជាក់ខាងដើមខ្ញុំបើសិនជាពុកម៉ែបងមានចង្អល់តាក់ទងជាមួយផលិតផលនេះឬមួយក៏ចង់ពិគ្រោះច្បាស់បន្ថែមតាក់ទងជាមួយផលិតផលនេះពុកម៉ែបងអាចខលបានសម្រាប់លេខទូរស័ព្ទខាងក្រុមហ៊ុនដាក់នៅលើវីដេអូនេះ3000តែម្ដងងាយស្រួលពុកម៉ែបងខលមកពុកម៉ែបងណាហើយបើសិនជាពុកម៉ែបងទិញក្នុងថ្ងៃនេះខាងក្រុមហ៊ុនមានការបញ្ចុះតម្លៃនិងដឹកជញ្ជូនដល់កាត់ថ្លៃណា free សេវាកម្មដឹក25ខេត្តក្រុងតែម្ដងងាយស្រួលដល់ពុកម៉ែបងណាពុកម៉ែបងមិនថាពុកម៉ែបងនៅទីជិតទីឆ្ងាយពុកម៉ែបងអាចជឿបានដូចគ្នាពុកម៉ែបងណាហើយទៅក្នុងប្រទេសកម្ពុជានៅក្រៅប្រទេសក៏អាចផ្ញើបានដែរពុកម៉ែបងណាគាត់ថាយើងអត់ free សេវាទេនៅក្រៅប្រទេសពុកម៉ែបងណាបាទចុងក្រោយសូមអរគុណសុជីវពរពុកម៉ែបងដែលជួបតែសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគូសាឡាត់សូមអរគុណសូមជម្រាបលា